្រុកខ្មែរស្រុកខ្មែរយុគខាងយុគខាងអោធ្វើស្រុកខ្មែរស្រុកខ្មែរយុគខាងយុគខាងអ្នកស្រុកធ្វើការชุ่มชื้นชุ่มชื้นรีบเถื่อนเตียงทําไมมีเตียงชุ่มชื้นชุ่มชื้นรีบเถื่อนเตียงทําไมให้ผู้ใส่ใส่หาให้ผู้ใส่ใส่หาสักสักใส่ออมមិត្តជាទីស្នេហានិងអ្នករលឹកសូមបន្តស្ដាប់ឯកសារស្រាវជ្រាវអំពីពិភពផ្លូវចិត្តមនុស្សក្នុងចំណងជើងថាខ្ញុំដឹងគ្មានអ្នកដឹងខ្ញុំគិតគ្មានអ្នកគិតខ្ញុំព្រួយគ្មានអ្នកព្រួយខ្ញុំសូមលើកបង្ហាញនៅមេគា2យ៉ាងក្នុងការបដិបត្តិធម៌ក្នុងការស្វែងរកការត្រដឹងដែលពិភពលោកគេប្រប្រាស់សពថ្ងៃមេគាទាំងពីរយ៉ាងនោះគឺទី1មេគា17ផ្ទាល់អ្នកបដិបត្តិត្រូវដើរសន្សំសន្សំហាត់ហ្វឹកហ្វឺនប្រកបទៅដោយគម្ពីរដីកានិងមានទស្សនៈទាននិងមានគោលដៅជាជំហានជំហានច្បាស់លាស់មេគាទី2គឺមេគាដល់ផ្ទាល់អ្នកបដិបត្តិអាចនឹងធ្វើដំណើរក្នុងរយៈពេលយ៉ាងឆាប់ទៅត្រង់ផ្លូវកាត់ទៅដល់ការត្រដឹងដោយពុំស្មុគស្មាញឡើយបាទជនខ្លះអាចនឹងទៅដល់ការត្រដឹងភ្លាមភ្លាមនៅក្នុងជាតិនេះតែម្ដងសូមអ្នកស្វែងយល់នៅវិធីមេគាទាំងពីរនេះសម្រាប់ជាផលប្រយោជន៍ដល់ការជ្រើសរើសនៅមេគាណាសមស្របសម្រាប់ខ្លួនអ្នកផ្ទាល់សូមបន្តស្ដាប់ដូចតទៅបាទមកដល់ពេលនេះមនុស្សចំនួនទឹកបំផុត 100% នៅលើផែនដីនេះដែលបានរកឃើញដួងកែវរបស់ខ្លួនដួងកែវរបស់មនុស្សស្ថិតនៅទីណាតាមការស្រាវជ្រាវតទៅមកមនុស្សជាតិបានរកឃើញដួងកែវរបស់ខ្លួននៅទីបណ្ដូលមនុស្សមែនដួងកែវមនុស្សស្ថិតនៅស្ទប់ទី4នៃស្ទប់ចិត្តមនុស្សបាទមកដល់ទីនេះខ្ញុំសូមរំលឹកថាអ្នកប្រាជ្ញបណ្ឌិតបុរាណបានបំបែកមនុស្សជា4ស្ទាត់ខ្ញុំសូមរៀបរាប់ស្ទាត់មនុស្សទាំង4នេះដូចតទៅបើយើងដើរពីខាងក្រៅខ្លួនចូលទៅខាងក្នុងខ្លួនដំបូងយើងជួបនឹងស្ទាត់កាយ
បាទសតពកាយគឺសតពនៅខាងក្រៅហ្នឹងមានភ្នែកចមុះទៅជាដងខ្លួនខួរក្បាលបាទហ្នឹងឡើយបាទយើងចូលជ្រៅបន្តិចទៀតយើងនឹងជួបនឹងសតពមួយទៀតគឺសតពចិត្តបាទនៅទីនោះគឺយើងជួបនឹងគឺថាអារម្មណ៍ជួបនឹងគំនិតជួបនឹងការប្រតិកម្មជួបនឹងការសម័យលក្ខណៈបាទយើងចូលជ្រៅបន្តិចទៀតយើងឃើញជួបនឹងសតពមួយទៀតគឺសតពកងកម្មឬក៏សតព memory ទីនេះហាក់ដូចជា memory របស់ smartphone ឬក៏ memory របស់ computer ដែលអាចទុករឿងរ៉ាវទាំងអស់របស់បុគ្គលយើងគ្រប់រូបនៅទីនេះបាទមនុស្សទូទៅគឺថាតែងតែរស់នៅក្នុងសតពទី1សតពកាយសតពចិត្តសតពកងកម្ម memory នេះតែមានសតពមួយទៀតខ្ពស់ផុតអំពីសតពនេះដែលជាសតពនៃចិត្តបរិសុទ្ធបាទដែលជាសតពនៃចិត្តបរិសុទ្ធដែលខ្ញុំបាននិយាយខាងដើមថាមនុស្សតែ 1% នៅលើផែនដីនេះបានរកឃើញនៃដួងកាយរបស់ខ្លួននៅនឹងសតពទី4នេះគឺសតពនៃចិត្តបរិសុទ្ធនេះតាមការណែនាំរបស់លោកគ្រូរមណាមហារិស័យបញ្ជាក់ថានៅលើរាងកាយមនុស្សនេះដួងកាយមនុស្សស្ថិតនៅនឹងតំបន់បេះដូងតែម្ដងបាទបើយើងពិនិត្យមើលរូបកាយទាំងមូលគឺថាចិត្តបរិសុទ្ធឬក៏ដួងកាយមនុស្សគឺស្ថិតនៅនឹងតំបន់បេះដូងហើយប្រភពខ្លះទៀតគេនិយាយថាដួងកាយមនុស្សស្ថិតនៅនឹងតំបន់ផ្នែកទី3គឺតំបន់កដាកណ្ដាលថ្ងាសនៅខាងលើប្រជុំចិញ្ចើមក្នុងភាសាអង់គ្លេសគេហៅ third eye បាទយើងបាននិយាយថាដួងកាយរបស់មនុស្សស្ថិតនៅនឹងសតពទី4នៃចិត្តមនុស្សគឺសតពនៃចិត្តបរិសុទ្ធនេះហើយមនុស្សជាតិបានរកឃើញដួងកាយបានរកឃើញចិត្តបរិសុទ្ធនៅនឹងសតពទី4នេះដល់យូរលង់មកហើយហើយមនុស្សជាតិតាមសម័យកាលតាមតំបន់នៅលើផែនដីនេះគេឲ្យឈ្មោះកន្លែងនេះផ្សេងផ្សេងគ្នាគេឲ្យឈ្មោះដួងកាយមនុស្សនេះផ្សេងផ្សេងគ្នាអ្នកខ្លះគេហៅថាអាត្មាអ្នកខ្លះគេហៅថាព្រះអាទិទេពក្នុងខ្លួនមនុស្សអ្នកខ្លះគេហៅថាចិត្តបរិសុទ្ធព្រះពុទ្ធសាសនាយើងកន្លែងនេះហៅថាសតិដឹងដ៏បរិសុទ្ធហើយមានសិភើខ្លះហៅថាព្រលឹងដ៏បរិសុទ្ធព្រលឹងដ៏មហិមាលំហក្នុងចិត្តមនុស្សឬក៏ជីវិតអមតៈឬក៏អ្នកខ្លះទៀតគេហៅថាធម្មពលធម្មជាតិឬធម្មជាតិប្រពុតក្នុងរាងកាយមនុស្សឬក៏ហៅថាមនុស្សសកលក្នុងភាសាអង់គ្លេសគេច្រើនប្រើពាក្យថា consciousness awareness ឬក៏អ្នកខ្លះទៀតនៅក្នុងវិស័យយូហ្គាគេហៅថា super consciousness បាទទោះបីគ
គេហៅឈ្មោះផ្សេងផ្សេងគ្នាដូច្នេះក៏ដោយក៏នៅក្នុងខ្លួនមនុស្សយើងមានរបស់តែមួយគត់បាទដែលពិសេសដែលសំខាន់តែគេហៅថាឌួងកាយមនុស្សនោះបាទតែគេហៅថាឌួងកាយមនុស្សនោះសំខាន់ណាស់បាទឌួងកាយមនុស្សឬចិត្តបរិសុទ្ធក្នុងខ្លួនមនុស្សយើងនេះមានលក្ខណៈខុសប្លែកពីការយល់ដឹងរបស់មនុស្សយើងធម្មតាខុសប្លែកដូចយ៉ាងណាខ្លះបាទតើលក្ខណៈខុសប្លែករបស់ចិត្តបរិសុទ្ធនោះយ៉ាងណាខ្លះ1ដួងកាយឬចិត្តបរិសុទ្ធឬជីវិតជាប្រភពដើមវាអាចរស់នៅពំរណបទៅនឹងអ្វីឡើយវាអាចរស់នៅឯករាជ្យម្នាក់ឯងវាពំពឹងពាក់លើអ្វីដទៃឡើយវាជាលំហធំទូលាយជាប្រភពនៃជីវិតវាឲ្យជីវិតដល់ផ្នែកផ្សេងផ្សេងវាឲ្យជីវិតដល់រូបកាយវាឲ្យជីវិតដល់ចិត្តមនុស្សវាឲ្យជីវិតដល់ memory ឡើងវិញវាជួយគាំពារជួយគ្រប់គ្រងផ្នែកផ្សេងផ្សេងទាំងក្នុងរាងកាយគ្រប់គ្រងរូបកាយចិត្តបញ្ញាគំនិតកាយចិត្តអារម្មណ៍បញ្ញាដែលជាសម្បកក្រៅវាពឹងពាក់អាស្រ័យនឹងចិត្តបរិសុទ្ធអាស្រ័យនឹងជីវិតមនុស្សនេះហើយរបស់ទាំងអស់នោះកើតរលត់កើតរលត់ក្នុងចិត្តបរិសុទ្ធនេះបើគ្មានដួងកាយឬជីវិតនេះទេអ្វីអ្វីក៏គ្មានដែរដួងកាយនេះជារបស់ពិត It always exists វត្តមានជានិច្ចជាជីវិតរបស់មនុស្សយើងគ្រប់រូបចំណែកឯកាយចំណែកឯចិត្តប្រាជ្ញាគំនិតកើតរលត់កើតរលត់ពុំពិតឡើយវាគ្រាន់តែជាចំណាំងផ្លាតពីដុំកៅនោះតែប៉ុណ្ណោះវាគ្រាន់តែជាស្រមោលនៃចិត្តបរិសុទ្ធតែប៉ុណ្ណោះវាគ្រាន់តែជាស្រមោលនៃដុំកៅខាងរបស់មនុស្សប៉ុណ្ណោះវាគ្រាន់តែជានាមនិងរូបតែប៉ុណ្ណោះវាគ្រាន់តែកើតរលត់កើតរលត់នៅក្នុងលំហនៃចិត្តបរិសុទ្ធចំណុចទី2វត្តមានរបស់ដួងកាយមនុស្សនេះបានបង្កើតឲ្យមានអង្គភាព2យ៉ាងឬក៏ភព2ដែលរស់នៅក្នុងរូបមនុស្សយើងគ្រប់គ្រប់គ្នាភពទាំង2នេះគឺភពបុគ្គល ego ដែលមនុស្សយើងគ្រប់ដែលមនុស្សយើងស្គាល់គ្រប់គ្រប់គ្នាដែលសម្គាល់ថាដែលប្រើពាក្យរួមបំផុតគឺខ្ញុំគិតខ្ញុំឃ្លានខ្ញុំព្រួយខ្ញុំភ័យខ្ញុំមានអត្តចរិតបែបនេះបែបនោះបាទបុគ្គលនេះស្ថិតនៅក្នុងសត្វបកាយសត្វចិត្តសត្វ memory ភពបុគ្គលជាភពคล้ายคล้าย
ជានាមនិងរូបតែប៉ុណ្ណោះពុំមានពិតឡើយអ្នកប្រាជ្ញទំនើបខ្លះហ៊ានពោលថាការរស់នៅក្នុងកាយនិងចិត្តនេះប្រៀបដូចជារស់នៅក្នុងកាយយល់សពក្នុងការប្រឌិតសាច់រឿងល្ខោនជីវិតតែប៉ុណ្ណោះភពមួយទៀតភពទី2គឺភពសកលឬក៏ជាមនុស្សសកលជាភពរបស់ព្រះអាទិទេពនៅក្នុងមនុស្សជាតិនេះជាធម្មជាតិពិតរបស់មនុស្សភពបាទដូច្នេះយើងឃើញថាមានភពពីរនៅក្នុងខ្លួនមនុស្សយើងហ្នឹងគឺភពបុគ្គលគឺមនុស្សយើងទាំងគ្រប់គ្នានៅលើលោកយើងនេះគឺយើងរស់នៅតែជាមួយនឹងកាយតែជាមួយនឹងចិត្តតែជាមួយនឹង memory នេះឯងប៉ុន្តែមានពិភពមួយទៀតខ្ពស់ផុតអំពីពិភពយ៉ាង3នេះអំពីពិភពបុគ្គលនេះគឺពិភពមនុស្សកលហ្នឹងឯងបាទមនុស្សកលដែលឋិតនៅក្នុងដួងកែវនៅទីបណ្ដូលមនុស្សនេះជាចំណុចទី2បាទសូមបញ្ជាក់ថាភពទាំងពីរនេះដើរបញ្ច្រាស់គ្នាណាណាគឺថាដើរបញ្ច្រាស់គ្នានិងដើរស្របគ្នាបាទទាំងភពបុគ្គលទាំងភពសកលនេះគឺថាដើរបញ្ច្រាស់គ្នានិងដើរស្របគ្នាឥឡូវខ្ញុំសូមជូនអំពីភពបុគ្គលដែលដើរបញ្ច្រាស់គ្នាដើរបញ្ច្រាស់គ្នាដូចម្ដេចភពទាំងពីរនេះដើរបញ្ច្រាស់គ្នាតើដើរបញ្ច្រាស់គ្នាដូចម្ដេចបើមនុស្សរស់នៅជាមួយតែបុគ្គលបើធាតុបុគ្គលនេះតាំងខ្លួនជាស្ដេចសោយរាជ្យនៅកកាយនេះហើយកុំសង្ឃឹមថានឹងបានជួបព្រះនៅក្នុងខ្លួនឡើយបើមនុស្សរស់នៅតែជាមួយបុគ្គលរស់នៅតែជាមួយនឹងបុគ្គលតែប៉ុណ្ណោះធាតុព្រះធាតុមនុស្សសកលពុំអាចនឹងចូលមកបានឡើយលោកពុំមានទីធ្លាសម្រាប់ឈរជើងឡើយព្រះអាចចូលមកបានដរាបណាតែធាតុបុគ្គលនេះរលីយទាំងស្រុងដរាបណាធាតុបុគ្គលនេះរលីយសូន្យសំឬក៏ប្រែរូបប្រែធាតុខាងក្នុងនេះព្រះអាចចូលមកបានដរាបណាតែអ្នកបើធ្លាបើទីធ្លាធំទូលាយឲ្យមានលំហធំទៀតចូលមកបានមានន័យថាដរាបណាតែមនុស្សឈប់ប្រើខួរក្បាលដរាបណាតែមនុស្សឈប់ធ្វើអ្វីទាំងអស់ដរាបណាតែមនុស្សនៅស្ងៀមមនុស្សកំណត់ថាខ្លួនគេពុំធ្វើអ្វីឡើយ I am not a doer.All manifestation in this world is from the hand of the totality of divine action. អ្វីដែលកើតរលត់កើតរលត់គឺជាព្រំនិខិតឬក៏ជាចេតនាកំណត់របស់ព្រះអតិទេពព្រះអាចចូលមកក្នុងខ្លួនបានព្រះអាចជួយមនុស្ស
ឲ្យរួចចាក់ទុកបានដរាបណាតែមនុស្សឈប់សង្កល់ថារូបកាយនេះជារូបគេដរាបណាតែមនុស្សឈប់សង្កល់ថាចិត្តនេះជារូបគេដរាបណាតែមនុស្សឈប់សង្កល់ថាអារម្មណ៍នេះជារូបគេគំនិតនេះជារូបគេអ្នកសមាធិដែលថាត់នៅតែក្នុងបញ្ញាអ្នកសមាធិដែលថាត់ដែលតាំងថាត់នៅតែក្នុងចិត្តធ្វើយ៉ាងណានឹងបានជួបព្រះរបស់ខ្លួនព្រះចូលមកក្នុងខ្លួនបានដរាបណាតែគេឈប់ចូលដើរតួជាកាយដរាបណាតែគេឈប់ចុះមកដើរតួជាចិត្តដរាបណាតែគេឈប់ចុះដើរតួជាអារម្មណ៍ជាគំនិតជាអ្នកខណ្ឌទៀតបច្ចុប្បន្នស្វែងរកព្រះស្វែងរកឌួងកែវក្នុងខ្លួនដោយប្រើតែតួបុគ្គលដោយប្រើតែតួខ្ញុំដោយប្រើតែខួរក្បាលបញ្ញាដោយប្រើតែចិត្តមនុស្សគេប្រមាញនឹងជួបនឹងភពសកលនេះបានឡើយពីព្រោះកាយចិត្តគំនិតអារម្មណ៍សុទ្ធតែជាកម្មវត្ថុសុទ្ធតែជាមុខសញ្ញាមើលឃើញរបស់ចិត្តបរិសុទ្ធទាំងអស់ភ្នែកអាចមើលឃើញឃើញតុកប៉ុន្តែតុកពុំអាចមើលឃើញភ្នែកឡើយភ្នែកជាប្រធានតុកជាកម្មតបជាកម្មដូច្នេះតបពុំអាចមើលឃើញភ្នែកឡើយក៏ដូចគ្នាដែរបើអ្នកនៅតែក្នុងកាយនៅតែក្នុងចិត្តនៅតែក្នុងគំនិតនៅតែក្នុងអារម្មណ៍ដែលជាកម្មវត្ថុរបស់ឌួងកាយមនុស្សរបស់ចិត្តបរិសុទ្ធពុំអាចមើលឃើញចិត្តបរិសុទ្ធពុំអាចពិសោធន៍ចិត្តបរិសុទ្ធបានដែរចុះការទស្សនៈនៃការត្រាស់ដឹងនឹងគឺអ្វីទៅតើទស្សនៈនៃការត្រាស់ដឹងនឹងគឺជាអ្វីទៅគឺបានដល់មនុស្សយើងរកឃើញធម្មជាតិពិតរបស់ខ្លួនរកឃើញដួងកាយរបស់ខ្លួនរកឃើញព្រះអតិទេពនៅក្នុងខ្លួនឬនិយាយនិយាយយ៉ាងទៀតមនុស្សអាចទៅដល់ការត្រាស់ដឹងបានដរាបណាតែតួបុគ្គលរលីសាបសូន្យរលីសំសំទូបុគ្គលអស់រិតទូបុគ្គលបានคลายទៅជាចិត្តបរិសុទ្ធតែម្ដងคลายទៅជាព្រះតែម្ដងគុណភាពនៃទូបុគ្គលប្រែคลายទាំងស្រុងមនុស្សលែងវង្វេងច្រឡំខ្លួនថាខ្លួនឯងជាកាយលែងច្រឡំខ្លួនថាខ្លួនឯងជាចិត្តលែងច្រឡំថាខ្លួនឯងជា memory តទៅទៀតគេសង្កល់ថារូបគេគឺជាដួងកែវនៅទីបណ្ដុំមនុស្សខ្លួនគេគឺជាមនុស្សពិតនៅទីបណ្ដុំក្នុងភាសាអង់គ្លេសថា existence គឺមានពិតខ្លួនគេគឺជាសច្ចធម៌ reality គឺជារបស់ដែលពុំប្រែប្រួលតាមខ្យល់ជំនោរប្រែប្រួលរបស់សម្បកកាយនិងចិត្តហើយគេឈរឯករាជ្យ
នៅផ្ទៃខាងក្រោយខាងក្រោយពោះផុតអំពីកាយនិងចិត្តនៅផ្ទៃខាងក្រោយនេះនៅក្នុងភាសាអង់គ្លេសគេហៅ background គឺចិត្តបរិសុទ្ធឬក៏ដួងកាយមនុស្សឋិតនៅនឹងទីធ្លាខាងក្រោយ at the background at the background មុននេះខ្ញុំបានជម្រាបជូនអំពីភាពបញ្ច្រាស់គ្នារវាងណាពិភពបុគ្គលនិងពិភពចិត្តបរិសុទ្ធឬពិភពដួងកាយមនុស្សនេះតែខុសគ្នាតើដើរបញ្ច្រាស់គ្នាដូចម្ដេចប៉ុន្តែមានលក្ខណៈមួយទៀតគឺដើរស្របគ្នាបាទតើដើរស្របគ្នាដូចម្ដេចជនណាម្នាក់សម្រេចបានជួបនឹងព្រះនៅក្នុងខ្លួនហើយឬមានន័យថាគេសម្រេចបានស្គាល់ពន្លឺមនុស្សសកលក្នុងខ្លួនហើយគេបានស្គាល់អត្តសញ្ញាណពិតរបស់គេហើយគេបានស្គាល់នឹងពណ៌ត្រូវសត្វទី4ហើយគេបានទៅដល់ពិភពដើមរបស់គេហើយពេលនេះគេបានក្លាយទៅជាស្ដេចអតិរាជក្នុងនគរកាយទាំងមូលនគរកាយលែងបែងចែកជាពីរភពទៀតហើយនគរកាយទាំងមូលក្លាយទៅជាតែមួយជាអង្គជាអង្គឯកភាពតែមួយមានចៅហ្វាយនិងមានអ្នកបម្រើមានស្ដេចនិងមានកងសេនាមានន័យថាស្ដេចអភិរាជគឺជាចិត្តបរិសុទ្ធគឺជាដួងកែវទីបន្ទោនេះចំណែកឯសត្វពក្រោមក្រោមជាសត្វពកាយចិត្ត memory គឺជាអ្នកបម្រើជាសេនាហែហមធ្វើសកម្មភាពស្របទៅនឹងចិត្តបរិសុទ្ធតែម្ដងភពទាំងពីរនេះទាំងភពបុគ្គលទាំងភពមនុស្សកលដើរស៊ីសង្វាក់ស្របគ្នាគ្រប់កាលៈទេសៈនេះជាដំណើររបស់ជនអ្នកត្រាស់ដឹងបាទខ្ញុំបានជម្រាបជូននៅចំណុចមួយហើយគឺចំណុចថាវត្តមាននៃចិត្តបរិសុទ្ធវត្តមាននៃដួងកាយមនុស្សនៅទីបណ្ដូលមនុស្សបាទហើយមនុស្សដែលអាចត្រាស់ដឹងបានគឺមនុស្សដែលបានទៅដល់រកឃើញនៃដួងកាយរបស់មនុស្សខ្លួនឯងនេះឥឡូវខ្ញុំសូមចូលមកចំណុចមួយទៀតគឺតើគេសម្គាល់ចិត្តបរិសុទ្ធតើគេសម្គាល់ព្រះអតិទេពតើគេសម្គាល់ដួងកាយមនុស្សនៅក្នុងជីវិតជាក់ស្ដែងយ៉ាងណាខ្លះទៅបាទខ្ញុំសូមលើកជូននៅទស្សនៈផ្ទាល់របស់លោកគ្រូរាមណាមហារិសីតាមសំណួរដែលអ្នកប្រាជ្ញលោកខាងលិចអ្នកវិទ្យាសាស្ត្រអ្នកចិត្តសាស្ត្រទស្សនៈវិទូពិភពលោកបានទៅជួបនឹងលោកគ្រូរាមណាមហារិសីផ្ទាល់មុនពេលលោកចាក់លោកយើងទៅមុនពេលលោកស្លាប់គឺអ្នកប្រាជ្ញអស់នោះបានទៅសួរចិត្តបរិសុទ្ធនឹងវាសំដែងឡើងយ៉ាងម៉េចខ្លះ
ើយើងទាំងអស់គ្នាដែលជាមនុស្សសាមញ្ញហ្នឹងអាចដឹងនិងស្គាល់ចិត្តបរិសុទ្ធដូចម្ដេចបាទដូច្នេះសូមលោកអ្នកធ្វើដំណើរជាមួយនឹងខ្ញុំតាមសំណួរខ្លីៗរបស់អ្នកប្រាជ្ញនីនីនៅលោកខាងលិចហ្នឹងតើសំណួរទាំងអស់នោះមានដូចតទៅសំណួរទី1តើអ្វីទៅដែលជាសច្ចធម៌ What is reality បាទសំណួរនេះក៏យើងជាខ្មែរតែងតែលើកឡើងនៅក្នុងទស្សនៈពុទ្ធសាសនាដែលបានចែងដែលបានពន្យល់នៅក្នុងបតីបិដកប៉ុន្តែតើលោកគ្រូរាមណាមហាសីលើកយកពាក្យថាសច្ចធម៌នឹងថាម៉េចសច្ចធម៌គឺជាអ្វីដែលមានពិតដែលមានជាសច្ចៈវាពុំមែនជារូបនិងនាមឡើយវាឋិតនៅពីខាងក្រោមរូបនិងនាមរូបនិងនាមនេះតែងតែប្រែប្រួលនៅក្នុងដែនកំណត់ចំណែកសច្ចធម៌ខ្លួនវាផ្ទាល់ជាលំហទទេគ្មានព្រំដែនកំណត់ limitless សច្ចធម៌ខ្លួនវាគ្មានរូប formless វាសំដែងឡើងយ៉ាងពិតៗ it is as it is វាឋិតនៅហួសផុតអំពីភាសាមនុស្សហួសផុតអំពីអវយវ័យដែលមានហួសផុតអំពីអវយវ័យដែលគ្មានអតិហោបើមានគំនិតមួយកើតឡើងក៏វាដឹងហើយដល់ពេលគំនិតនោះរលាយផុតទៅក៏វាដឹងវានៅបង្ហាញខ្លួននៅទីនេះជាដរាបទោះបីមានគំនិតឬក៏គ្មានគំនិតក៏វានៅទីនោះដែរវានៅតែវត្តមានទោះគ្មានគំនិតឬក៏គ្មានឬក៏មានគំនិតក្តីនឹងចំណុចទី1ចំណុចទី2សច្ចធម៌គឺជាចិត្តបរិសុទ្ធជាចិត្តបរិសុទ្ធសុទ្ធសាធmere consciousness វាបង្ហាញរូបមកពេលដែរការភ័ន្តច្រឡំរលាយបាត់ទៅពេលនេះវាជាសតិដឹងរបស់មនុស្សខ្លួនឯង self awareness វានៅម្នាក់ឯងស្អាតបរិសុទ្ធគ្មានប្រឡាក់ប្រឡោះនឹងអ្វីឡើយចំណុចមួយទៀតសច្ចធម៌ភ្លឺចិញ្ចាចជារូបពិតរបស់មនុស្សយើងវាឈរតែឯងគ្មានលីលំវាឈរតែឯងគ្មានលីលំនឹងទុកព្រួយនៅរូបកាយវាពុំរណបនឹងវត្តមានឬក៏ពុំវត្តមាននៃលោកយើងខាងក្រៅឡើយវាពុំរណបនឹងវត្តមានឬក៏ពុំវត្តមាននៃលោកខាងក្រៅឡើយសច្ចធម៌សំដែងឡើងជាបរមសុខជាទីបំផុត supreme and blissful បាទជ
ជាកន្លែងមួយដែលមនុស្សលោកបានជួបនឹងបរមសុខជាទីបំផុតអ្នកត្រាស់ដឹងពុំមានជំពាក់ជាប់ស្អិតនឹងអ្វីអ្វីឡើយ non attachment លោកស្អាតបរិសុទ្ធព្រោះលោកពុំភ្លេចព្រះនៅក្នុងខ្លួនឡើយព្រោះលោកបានទៅឃើញបានទៅពលត្រូវនៃចិត្តបរិសុទ្ធបានទៅឃើញផ្ទាល់នៅសច្ចធម៌លោកបានឋិតនៅជួបស្អិតនៅជាមួយនឹងសច្ចធម៌ជាប់ជានិច្ចបាទនេះជាសំណួរទី1សំណួរទី2អ្នកប្រាជ្ញលោកខាងលិចគេសួរលោកគ្រូរាមណាមហារិស័យថាចុះតើអ្វីទៅដែលជាសតិដឹង What is awareness តើធ្វើយ៉ាងម៉េចដើម្បីឲ្យបានទៅដល់សតិដឹងនេះតើត្រូវបណ្ដុះសតិដឹងយ៉ាងណាទៅសតិដឹងគឺជាទម្រង់នៃចិត្តបរិសុទ្ធដែលបោះដៃបង្ហាញរូបរាងបន្តមកពិភពខាងក្រៅសតិដឹងជាឈ្មោះរូបិតមួយទៀតរបស់អ្នកទាំងអស់គ្នារបស់មនុស្សយើងនេះតែម្ដងអ្នកគឺជាសតិដឹងនេះតែម្ដងពេលនេះអ្នកមានសតិដឹងមែនឬទេអ្នកដឹងថាអ្នកកំពុងតែអង្គុយអ្នកដឹងថាអ្នកកំពុងតែស្ដាប់អ្នកដឹងថាអ្នកកំពុងតែគិតអ្នកដឹងថាអ្នកកំពុងតែឮសំឡេងនេះអ្នកដឹងថាអ្នកកំពុងតែខឹងកំពុងតែភ័យឡានមិនឡានតើអ្នកដឹងមានសតិដឹងឬទេសំណួរសួរបញ្ជាក់ថាដើម្បីឲ្យមានសតិដឹងបែបនេះឲ្យមានសតិដឹងកម្រិតនេះតើអ្នកត្រូវប្រើឧបករណ៍អ្វីមួយពិសេសសម្រាប់បង្កើតសតិដឹងនេះឬទេឬនិយាយយ៉ាងទៀតថាតើអ្នកត្រូវធ្វើកិច្ចការណាមួយដើម្បីឲ្យកើតមានសតិដឹងមែនឬទេចម្លើយទេទេសតិដឹងកើតឡើងឯងជាក់ស្ដែងតែម្ដង obviously ជាក់ស្ដែងតែម្ដង obviously អ្នកពុំត្រូវការធ្វើអ្វីឡើយអ្នកពុំត្រូវការការខិតខំប្រឹងប្រែងអ្វីឡើយអ្នកអាចទៅដល់សតិដឹងដោយ effortlessly ដោយពុំប្រឹងប្រែងអ្វីឡើយអ្នកពុំត្រូវបណ្ដុះបង្កើតសតិដឹងនោះឡើយអ្វីដែលអ្នកត្រូវយកចិត្តទុកដាក់ធ្វើនោះគឺទម្លាក់ចោលនៅរបស់ដែលមិនពិតកុំខ្វល់ចាប់អារម្មណ៍នៅនឹងរបស់មិនពិត not self កុំខ្វល់ចាប់អារម្មណ៍នៅរបស់មិនពិតរបស់មិនពិតនោះគឺអ្វីទៅរបស់មិនពិតនោះគឺជារូបកាយគឺជាអារម្មណ៍គឺជាគំនិត
គឺជាមនោសញ្ចេតនាប្រៃព្រួយខឹងលក្ខណៈដែលអ្នកពិសោធន៍ឃើញវាតែងតែប្រែប្រួលជាប់ចិននេះបើអ្នកអាចទម្លាក់ចោលនៅវ័យៗដែលមិនពិតទាំងអស់នេះហើយតើមានអ្វីដែលនៅសល់ថានៅសល់តែចិត្តបរិសុទ្ធតែមួយគត់នៅក្នុងហើយពេលនេះចិត្តបរិសុទ្ធនៅអង្គុយម្នាក់ឯងទៅស្អាតផផងគឺជារូបិតរបស់អ្នកតែម្ដងពេលនេះអ្នកនឹងពិសោធន៍ការត្រាស់ដឹងដោយផ្ទាល់តែម្ដងពលិលត្រាស់ដឹងមានគ្រប់ពេលវេលាណាមានគ្រប់ពេលងាយទៅដល់ណាការត្រាស់ដឹងប្រៀបដូចជាព្រះអាទិត្យដែលមានគ្រប់ពេលគ្រប់ការតែតែយើងមើលព្រះអាទិត្យពុំឃើញនោះគឺមកពីពពកមកបានលោកពពករស័តផុតទៅព្រះអាទិត្យនឹងលិចមកអ្នកពុំចាំបាច់ប្រឹងប្រែងមកកើតអ្វីឡើយអ្នកអាចទៅដល់បាទសតិដឹងគឺមានគ្រប់ពេលដែលអ្នកកំពុងតែស្ដាប់ខ្ញុំនេះអ្នកមានសតិដឹងហើយបាទអ្នកបានទៅដល់កន្លែងនោះទៅហើយសតិដឹងនេះប៉ុន្តែយើងមិនបានចាប់អារម្មណ៍សំណួរទី3បាច់ចិត្តបរិសុទ្ធខ្លួនវាគ្រាន់តែដឹងប្រិមិត្តជាទីស្នេហានិងអ្នករលឹកខ្ញុំសូមស្លេះការអធិប្បាយអត្ថបទស្រាវជ្រាវពិភពផ្លូវចិត្តមនុស្សតែស្ដីអំពីខ្ញុំដើរគ្មានអ្នកដើរខ្ញុំគិតគ្មានអ្នកគិតខ្ញុំព្រួយគ្មានអ្នកព្រួយខ្ញុំសូមស្លេះអត្ថបទមួយនេះត្រឹមប៉ុណ្ណេះសោះសិនសូមបន្តស្ដាប់អត្ថបទនេះទៅវគ្គក្រោយទៀតដើម្បីឈានទៅក្តាប់បាននៅទស្សនៈថ្មីស្រឡាងអំពីមេគាត្រាស់ដឹងដល់ផ្ទាល់និងមេគាត្រាស់ដឹងពុំផ្ទាល់តើខុសគ្នាយ៉ាងណាតើអ្នកខ្លួនឯងផ្ទាល់គួរបដិបត្តិដើរនៅលើផ្លូវណាដែលសមស្របសូមអ្នកឆ្លងផុតអំពីអវិជ្ជាតែមានវិជ្ជាត្រាស់ដឹងពេញលេងសូមអ្នកឆ្លងផុតពីភាពងងឹតអន្តការទៅពន្លឺសុភមង្គលបរមសុខទៅអងសូមអ្នកឆ្លងផុតពីវាលវត្តអសង្សារកើតស្លាប់ទៅដល់ត្រើយព្រះនិព្វានជាទីផុតទុក្ខទាំងពួងសន្តិភាពខ្ញុំបាច់ចាំសំណុំសូមអរគុណនិងជម្រាបលាអោផ្ទៃស្រុកខ្មៅស្រុកខ្មៅយុគថាគឺថាI'm gonna get out of here
ថ្មីមានជាជុំឆាជុំឆាមានធ្វើទាំងថ្មីចំឡាំងចំឡាំងមានអ្នកគូស្គាល់មានជាងចំឡាំងចំឡាំងមានអ្នកគូស្គាល់កញ្ញារូបល្អកញ្ញាកញ្ញារូបល្អហាyou